និយាយទៅនិយាយមកចូលដល់រឿងបងប្អូនខ្មែរដែលនៅស្រុកកៅគាត់ទៅធ្វើបាតកម្មអាត្មានិយាយដែរដែរណាខ្ញុំខឹងតឡាញ់ស្អប់ប៉ុណ្ណាមិនសំខាន់ទេសំខាន់និយាយស្ដាប់សំខាន់ឲ្យបានលើខ្ញុំមុននឹងធ្វើបាតកម្មខ្ញុំត្រូវកំណត់អំពីផលប្រយោជន៍នៃការបាតកម្មរបស់ខ្លួនថាខ្លួនធ្វើឲ្យហ្នឹងតើបាតកម្មអាចសម្រាប់ចេញយ៉ាងអីមនុស្សយើងរៀនគិតមុនកុំដាក់បោះឲ្យចាំគិតយើងមានពេលវេលាតែមកក្បាលល្ងីក៏បានដែរគឺថាស្អែកទៅធ្វើអញ្ចឹងឯងគិតមុនអញធ្វើបានអីនោះគិតលេងលេងថាអូបាតកម្មដើម្បីសូមឲ្យរដ្ឋាភិបាលថយក្រោយដោយការយកមតិប្រជាពលរដ្ឋសេចក្តីបារម្ភរបស់ប្រជាពលរដ្ឋមកពិចារណាសាជាថ្មីហើយប្រសិនបើអាចទេឲ្យបញ្ឈប់ឬក៏មិនបញ្ឈប់ទេដកចោលឲ្យដកចេញតែមងទៅព្រោះហេតុថាចុចចុចចុចខ្ញុំខ្លាចបាត់ដីបាត់ទឹកខ្ញុំខ្លាចជន់ប្រវត្តិសាស្ត្រខ្ញុំខ្លាចគេចូលទៅយកធ្វើអីឈ្នះខ្លាចចាញ់ប្រៀបគេខ្លាចអីចឹងណាដែលជាគោលបំណងនៃការបាតកម្មនោះវាគួរតែយើងគិតថាអញ្ចឹងមែនអត់គិតគ្នាអញ្ចឹងណាអូចឹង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 បើយើងចេះគិតត្រង់នឹងយើងគិតតទៀតយើងគិតលេងលេងទៀតថាតើបំណាច់ដែលអញទាំងឡាយខំទៅធ្វើអញ្ចឹងតើអាចទៅរួចទេនៅដែលគេប្រឈមប្រថាប្រឈមដោយសារសំឡេងរបស់ខ្លួនទេយើងរៀនគិតអញ្ចឹងទៀតជាធម្មតាមុនធ្វើអីយើងគូក្តារអកមុនទៅយើងគិតទៅតើគេឈប់អត់នោះតើគេឈប់អត់នោះអញបាតកម្មនឹងតើរដ្ឋាភិបាលគេថយក្រោយអត់នោះបើទៅតាមហេតុផលអាត្មាបង្ហាញឲ្យនិយាយដែរដែរដោយឡាយជំនុនចឹងគេមិនឈប់ទេទី1កិច្ចការហ្នឹងវាដំណើរការយូរឆ្នាំទៅហើយលំដាប់ដោយបែបបតនីតិវិធីរបៀបរៈហ្នឹងគេបានចំណាយមន្ត្រីចំណាយពេលវេលាចំណាយកម្លាំងគូវាគិតគូវាចំណាយថវិកាធនធានអស់មិនតិចទេនេះជាកត្តាមួយដែលគេមិនអាចថយក្រោយតែបន្តណាគេស៊ីពេលយូរហើយហើយមន្ត្រីគេធ្វើការហត់នឿយមកយូរហើយគេគិតបានពួកវានឹងដាត់ឡនហើយគេគិតថាអញ្ចឹងគិតដល់ចំណុចត្រង់នឹងមួយតែគេថយទេយើងអ្នកបាតកម្មណាឧទាហរណ៍ថាមានម្នាក់អង្គុយក្បែរអាត្មាអញ្ចឹងឥឡូវយើងពិសាគ្នាមកយប់មុននឹងបាតកម្មតែគេថយអត់ណាបុគ្គលដែរនៃការបាតកម្មរបស់យើងចង់ឲ្យគេថយឥឡូវយើងគិតមើលគិតដល់ចំណុចត្រង់ហ្នឹងតែគេថយទេ 100% គេអត់ទេដល់ពេលទី2អាគិតតទៀតតែលោកសង្ស័យថាគេថយនឹងគិតតទៀតបើអញ្ចឹងយើងគិតអញ្ចេះយើងគិតចំណុចមួយទៀតថាកិច្ចសហប្រតិបត្តិការត្រីកោនឹងធ្វើបើវាមិនមែនជាកិច្ចប្រំព្រៀងអីយ៉ាងក៏ពិតមែនតែកិច្ចសហប្រតិបត្តិការនោះក៏វាជាប់ជាមួយនឹងប្រទេសគេដែរវាមិនមានភាគីទៅយើងឯណាចង់ដកដកចង់ថយថយតាមពើចិត្តសក់សក់ទៅបបួលគ្នាបើកាច់កិច្ចការនឹងឡើងដល់ពេលដល់ថ្ងៃដកក៏បើកាច់ដកទៅបាត់អញ្ចឹងចុះពីខាងទៀតតែគេប្រមនេះទោះបីតែគេគ្មានអំណាចអីមកស្ទុំឲ្យយើងក៏ដោយប៉ុន្តែតែគេគិតយ៉ាងម៉េចបើយើងសក់សក់ដកណាត្រង់កន្លែងហ្នឹងសំបញ្ជាក់ថាវាមិនមែនតែយើងទេវាជាប់ដោយគេពីរទៀតព្រោះយើងចូលគ្នាអញ្ចឹងដកទេអូក៏ដកកន្លែងហ្នឹងគឺអត់ទេណាដកទេដល់ពេលទី3អាគិតចំណុចទី3មួយទៀតមានសមិទ្ធផលមួយចំនួនហ្នឹងវាបានកើតចេញពីគម្រោងហ្នឹងរួចទៅហើយសមិទ្ធផលជារូបិយដូចជាទឹកដូចជាភ្លើងដូចជាថ្នល់វាបានកើតព្រោះគម្រោងហ្នឹងរួចស្រេចហើយហើយពលរដ្ឋកំពុងប្រើប្រាស់វានៅក្នុងពេលឥឡូវហ្នឹងសមិទ្ធផលជារូបិយណាពីការតែខ្ញុំពីការអនុវត្តហ្នឹងហើយពលរដ្ឋខ្មែរយើងបានប្រើប្រាស់វារួចទៅហើយឥឡូវថ្មបើពួកក៏ចောက်ឲ្យញោមឆ្លោតញោមនោះតែមួយម៉ាត់ខ្ញុំគាត់សួរថាហេតុអ្វីមិនមានថៃចូលរួមញោមអាថ្មមិនស្ដីបន្ទោសអីទេមកវិញញោមអត់បានដឹងអាគម្រោងលបិលអីអញ្ចឹងគេហៅឈ្មោះខុសៗគ្នាប៉ុន្តែតំបន់សហការគ្នាបែបហ្នឹងមិនមែនមានតែមួយទេចាំមើលណាខ្មែរឡាវយួនហ្នឹងហៅថាត្រីកោនអភិវឌ្ឍអញ្ចឹងមកចំណែកយួនជាមួយនឹងឡាវជាមួយនឹងចិនហ្នឹងក៏អញ្ចឹងដែរគេមានតំបន់របស់គេអញ្ចឹងដែរឡាវជាមួយនឹងភូមាជាមួយនឹងចិនអាប្រទេសជាប់ជាប់គ្នាហ្នឹងក៏មានមួយតំបន់អញ្ចឹងដែរថៃជាមួយនឹងឡាវថៃជាមួយនឹងឡាវជាមួយនឹងភូមាហ្នឹងក៏មានដែរ
ថៃជាមួយនឹងម៉ាឡេនេះក៏មានដែរតទៅនឹងប្រហែលជាយើងអាចបង្កើតយើងជាមួយនឹងឡាវជាមួយនឹងថៃជាមួយនឹងទៀតមិនក៏ថាអត់គឺមាន3ប្រទេសចូលគ្នា4ប្រទេសចូលគ្នាមិនមែនចូលរំលាយដីរំលាយពលរដ្ឋចូលគ្នារំលាយការគ្រប់គ្រងចូលគ្នាណាដែលអាត្មាប្រាប់ពាក្យថាចូលគ្នាចូលគ្នាចង់និយាយថាតំបន់សហការបែបហ្នឹងមិនមែនមានតែខ្មែរទេមកបញ្ញុំបានដឹងពុំមាននៅជាប់ចិនដូច្នេះពុំមានក៏មានអាកម្រងបែបហ្នឹងជាមួយនឹងឡាវជាមួយនឹងចិនផងដែរយ៉ាងទៅអញ្ចឹងបានអាត្មានិយាយទឿនថាញោមឆ្លាញ់ស្អប់រដ្ឋាភិបាលឬក៏យ៉ាងណាក៏ដោយញោមស្ដាប់គេសិនយើងយល់ខ្លះទៅតាមយើងឆ្លាញ់ស្អប់ជាក្រោយកុំឲ្យពោះហែកបើមិនចង់ទេយើងគួយតែចោលថាអូយបកកើតនឹងហើយសម័យណាអូក្បាលជាសម័យអាបរមណាលេយដីចូលគ្នាដាក់ពលរដ្ឋគេមកឲ្យពលរដ្ឋគេមានតិចណាឬថា7លាននោះ4ខែនោះឲ្យឯងតែ5សែននោះសម័យអញ្ចឹងសម័យអញ្ចឹងឬអីមិនភ័យសម័យនេះលក់ណាបើអាត្មាសម័យអញ្ចឹងរេងលក់ដែរងាប់អញគេលេញ7លានឲ្យឯងតែ5សែនទៅអីនោះពលរដ្ឋល្ងងជាងគេផងមែនអត់នោះចឹងហ្នឹងក៏ព្រោះតែយើងសម័យកាត់ការយល់ទៅអញ្ចឹងកាត់ការយល់ទៅអញ្ចឹងវាព្រួយមែនហើយឬអីមិនព្រួយបើកាត់យល់ទៅអញ្ចឹងខ្លះក៏កាត់យល់ទៀតថាបើតំបន់នឹងចូលគ្នាទៅថាបើខាងនោះមកព្រូមកជីកភ្នំមកកោះរ៉ែមកកាត់ដើមឈើមកបោះតមកបោះពលរដ្ឋនៅឲ្យព្រៀតសម័យណាសម័យចេញជារូបភាពភ័យតិចអីសម័យអញ្ចឹងនរណាក៏ដល់យកមកស្រុកខ្មែរនឹងយើងកុំមើលងាយទៅចិត្តគេឲ្យតែជាខ្មែរឲ្យតែគាត់សម័យថាអញ្ចឹងឬអីមិនភ័យបើគាត់យល់ថាអញ្ចឹងឬអីមិនភ័យតែបរិជាក៏ភ័យដែររបលយកលេខបើកមកថាគេមកជីករ៉ែពេញតែខេតអញ្ចឹងមែនអត់តែចុះបើសម័យអញ្ចឹងមិនភ័យតែសម័យអញ្ចឹងតែនេះការសម័យណាសម័យក៏សម័យចោះប៉ុន្តែទៀមទាទៅសិក្សាមើលកុំឲ្យសម័យអញ្ចឹងទៀតថាមិនអញ្ចឹងទេតែអាត្មាកំពុងនិយាយជាគំនិតយំស្ដាប់ថាចុះបងនាំគ្នាសម័យអញ្ចឹងភ័យទេភ័យទាំងយំម្ចាស់សំណួរនេះយំស្នាបើបើនេះបើយំសម័យអញ្ចឹងភ័យតិចអីមែនអត់ហ្នឹងហើយដែលយំសួរដែរដែរធ្វើម៉េចទុកចិត្តធ្វើម៉េចទុកចិត្តអាមិនទុកចិត្តហ្នឹងហើយបានប្រើយំទៅសិក្សារៀនសូត្រទៅតាមដានមើលហ្នឹងបើមិនទុកចិត្តទៅធ្វើយំដូចថាខ្ញុំលើគេវិភាគអញ្ចឹងថាអូយ3 4ខែហ្នឹងឥឡូវហ្នឹងគេដាក់ញ៉ៃហើយគេដាក់ញ៉ៃហើយកាប់ញ៉ៃកាត់ហើយហើយកុំតាមអានោះកុំតាមពាកដងក៏ព្រោះតែញោមសង្ស័យនៅបានញោមទៅមើលថាវាអញ្ចឹងដែរទេអញលើតែគេថារហូតតោះណាក៏ព្រោះតែយើងចង់រំលាយអាការសង្ស័យនោះឲ្យបានដេញឲ្យទៅមើលការពិតនោះវាអញ្ចឹងដែរអត់កុំរស់នៅលើបណ្ដាញតែគេថានោះណាញ៉ៃត្រឡប់មកវិញបងប្អូនខ្មែរដែលគាត់ធ្វើបាតកម្មនោះណាញោមគិតលេងលេងមើលមិនស្ដាប់ពាក្យថ្មខ្ញុំគិតលេងចុះបានតែបាតកម្មព្រោះតែចង់ឲ្យគេដកកម្រងឥឡូវរៀនគិតតទៀតតើគេដកឬមិនដក3កត្តាដែលរដ្ឋាភិបាលគេមិនដកទេគេដកស្អីគេទី1ចំណាយពេល25ឆ្នាំទៅហើយទី2នេះសួរនេះអត់ស្ដាប់ឯងសោះគេទៅសួរដដែលឥឡូវស្ដាប់សិនខ្ញុំស្ដាប់ហើយចាំគូវាក្រោយលោកត្រូវឬមិនត្រូវចូលរួមណាខ្ញុំស្ដាប់សិនបើងាយលោកទៅសួរអញ្ចឹងធ្វើម៉េចកត្តា3ដែលគេមិនដកទេបាតកោណាដាក់មើលទៅទី1គេកាន់25ឆ្នាំហើយមន្ត្រីរបស់គេណាគេថាមន្ត្រីរបស់គេមន្ត្រីរបស់រដ្ឋស្ទើរតែគ្រប់ក្រសួងចូលរួមពាក់ព័ន្ធនេះគេបានចូលរួមធ្វើរបៀបរវៈកិច្ចការរបស់វាហ្នឹងយូរទៅហើយគេបានគូវាសវាគេគិតវារួចទៅហើយគេចំណាយលុយកាក់ចំណាយធនធានមនុស្សក្នុងកិច្ចការហ្នឹងអស់ច្រើនទៅហើយគម្រោងហ្នឹងវាដោះស្លែរួចទៅហើយមិនមែនតែធ្វើម្សិលមិញណាហើយបើកវងកញ្ចក់តិចចុះថាអាត្មាបៀតបៀននយោបាយទៀតបើកវងកញ្ចក់ឲ្យដឹងតិចញោមអ่ะយំចាស់ទៅនោះអាកម្រងហ្នឹងការចាប់ផ្ដើមគេចាប់ផ្ដើមដបងណានៅក្នុងពេលនោះរដ្ឋាភិបាលសពថ្ងៃហ្នឹងមិនមែនមានសលេងតែគណៈបកប្រជាជនមួយទេសលេងសំរងស៊ីក៏មានគណៈបកសំស៊ីកម្មតនបាក់ណាសលេងគណៈបកពុនអ៊ីនពេចក៏មាន
កលេខគណៈបកទូចទូចផ្សេងទៀតក៏មានហើយមានសម្លេងក្នុងសភាទៀតផងហើយពួកមន្ត្រីរបស់គណៈបកទាំងអស់ហ្នឹងដែលមានសម្លេងក្នុងសភាហ្នឹងក៏បានទៅចូលរួមគ្រប់គ្រងគម្រោងហ្នឹងដែរតោះនេះគឺថាយើងពលរដ្ឋធម្មតាដូចញោមនៅអាត្មានកែលំដឹងណាប៉ុន្តែដូចលោកសំរងស៊ីជាដើមនោះគាត់ក៏ដឹងរឿងហ្នឹងដែរគាត់ក៏មានសម្លេងសភារបស់គាត់នៅហ្នឹងដែរគាត់ក៏ទៅចូលរួមនៅក្នុងកិច្ចការហ្នឹងដែរគាត់ក៏គ្រប់គ្រងគម្រោងហ្នឹងដែរតោះនេះញោមស្នាដែរអាត្មាញោមស្ដាប់អាត្មាយល់ទេអាគម្រោងដែលញោមកំពុងប្រួយហ្នឹងសំរងស៊ីអាចដល់របស់ញោមហ្នឹងណាតាមមួយនៅប្រាំងពាក់វេនតាកូនខ្នោអើខ្នោគាត់ក៏ទៅចូលរួមក្នុងរឿងហ្នឹងដែរគាត់ក៏ដឹងរឿងហ្នឹងដែរតែគាត់នៅមានសម្លេងក្នុងសភាហេតុនេះបានគាត់មិនហាមមកដល់ពេលឡូវអូយដាច់ខាតនឹងដាច់ច្បាប់ឯកតុយគម្រោងហ្នឹងអាចងគេហើយគម្រោងហ្នឹងកាត់ដីគេហើយមិនក៏ត្រឡប់ចឹងវិញការខ្លួនឯងនៅក្នុងសភាដែរមិនក៏ចូលរួមគ្រប់គ្រងអូដឹងថាវាខុសដឹងថាគម្រោងហ្នឹងវាសច្ចរិតទេគម្រោងហ្នឹងគម្រោងចំណេញដល់ជាតិទេគម្រោងត្រឹមត្រូវតែបើដល់ពេលឡូវទៅមិនដល់ពេលខ្លួនបាត់រូបទៅត្រឡប់មកនិយាយចឹងវិញខូចទេហ្នឹងខ្ជិលរំលឹកបើគេលោមបានចាប់អារម្មណ៍ណាអាយដល់ញោមទាំងឡាយដែលស្រែកថាញេះថាញោមហ្នឹងវាអស់ហ្នឹងក៏នៅក្នុងគម្រោងហ្នឹងដែរអាហ្នឹងគ្រប់គ្រងដែរមិនកុំហាមធ្វើបានហាមហើយណាគ្រូយ៉ាងហើយណាគ្រូលើកជាកខខ្ទាស់មកដែរណាតែលោកថាហាមកើតចលែងតិចអីចឹងចុះហើយណាគ្រូលើកមកពីហ្នឹងថាវាចេះវាចុះមិនអត់ហ្នឹងឥឡូវធ្វើឯងណាស់ណាឯណាមើលវិចេតនាមើលយ៉ាងម៉េចហ្នឹងស្មានមិនចង់វិភាគឲ្យញោមទៅគិតថាគេល្អមល្អទេខ្ជិលនិយាយចឹងមិនឃើញខុសចឹងទេអោកតាទី1រដ្ឋាភិបាលគេម្ដងទេគេចំណាយពេលធ្វើអស់មន្ត្រីអស់លុយកាក់អស់ធនធាន25ឆ្នាំហើយហើយជាកិច្ចការគូសវាដោយមន្ត្រីអ្នកចេះដឹងដែរតើមិនទៅឲ្យពលរដ្ឋឲ្យមាននឹងអីសោះហ្នឹងទៅដកឲ្យតាមចិត្តចឹងដល់ពេលទី2កិច្ចសហប្រតិបត្តិការហ្នឹងវាជាប់ដោយប្រទេសពីរទៀតដែរណាពូថោះថាបើយើងផ្ដៅគំនិតប្រមូលគេធ្វើសោកសោកយើងទៅសោយសពុតរត់ចឹងគេប្រមអត់ណាការរួមនេះធ្វើ3នាក់ដល់ពេលគម្រោងនឹងដំណើរការដល់ណាដល់ណីហ្នឹងសម្រាប់ឥឡូវសោយសពុតរត់តាមបំផ្លែរដ្ឋាភិបាលលោកតេអីចឹងពីប្រទេសទៀតគិតមិនគេប្រមនេះគិតដល់មកដល់ពេលយើងជាបាតកោគិតដល់ឡៃហ្នឹងអូមិនកើតទេអាណាគេដកខ្លួនអញទេទី2ដល់ពេលទី3អាគម្រោងហ្នឹងវាបង្កើតបានជាសមិទ្ធផលខ្លះទៅហើយហើយសមិទ្ធផលហ្នឹងយើងទទួលបានពីតំណែងដែរយើងក៏បដិសេធដូចពីដើម3 4ខែរបស់យើងហ្នឹងយើងបោះបកគលព្រំដែនណាយើងអត់បានដើរពីដីខ្មែរយើងទៅមើលបានទេណាដោយសារវាប្រៃពេកចង់ទៅមើលព្រំដែនម្ដងម្ដងយើងជិះតាមប្រទេសវៀតណាមហ៎ផងគេចូលហើយវាមកមើលខាងយើងវិញដោយសារយើងក៏អត់ធ្នល់អត់មានធ្នល់អាពុះពីយើងទៅទេហើយក៏គ្មានធ្នល់ដល់កបាត់ព្រំដែនដែរស្រុកវាក្រការដឹកនាំមកថ្មីថ្មីហ្នឹងមកដល់ពេលឥឡូវហ្នឹងទេយើងបោះបកគលហើយយើងធ្វើធ្នល់ហើយហ្នឹងខ្ញុំមានឡានខ្ញុំបើកជិះទៅបើកដាក់លេខ100ទៅជិះឲ្យទៅដល់ធ្នល់នោះទៅមកជិះទៅដល់បកគលហ្មងបោះបកគលឲ្យគេដាំថាថ្មីជិះធ្លុះទៅយួនហ្មងធ្នល់ទាំងអស់ហ្នឹងវាកើតពីវៀតណាមដែរមិនបដិសេធថាវាមិនមកពីក្នុងសុទ្ធទេតែវាកើតពីវៀតណាមដែរស្គាល់ទេពលរដ្ឋដែលនៅតាមគិព្រំដែរហ្នឹងរដ្ឋយើងជួយឈ្នះទេកាណុងដូច្នេះត្រូវការកិច្ចសហប្រតិបត្តិការពីគេសុំទិញភ្លើងពីគេសុំប្រើទឹកពីគេសុំមិនសុំគេឲ្យហ្វ្រីណាអាព្រះថាសុំចង់គេសម្រួលគាត់ថាមន្ត្រីពេទ្យយើងអត់មានទេសុំឲ្យគេបើកព្រំដែនយើងទៅពេទ្យយើងទៅលក់ដូរកន្លែងគេក៏លក់ដូរកន្លែងយើងពីដើមយើងរស់អញ្ចឹងរហូតដល់កសាងកន្លែងនោះបានហើយគោលគំនិតរបស់រដ្ឋាភិបាលគេចង់ចាយពេលរុញបង្កើតទីក្រុងដល់នងទៀតអញ្ចឹងរឿងរបស់ពលរដ្ឋរឿងតូចទេគឺត្រៀមតែលុយទិញដីទៅធ្វើផ្ទះនៅនងតែលក់ដីឡើងថ្លៃអ្នករកស៊ីណាគិតមើលទៅទិញដីឥឡូវដល់ថោកឧទោលោកចង់ទៅធ្វើវត្តទៅធ្វើហើយទៅគឺកន្លែងទឹកដីទៅធ្វើវត្តនៅនងទៅទៅដេកមើលនៅមោតាណាចូលខ្លះគឺយើងកន្លែងទៅពីចងាយនឹងវត្តដែរណាតាណាក៏មានកំណត់ទៅលេងដែរទៀតកុំបោកមករកកន្លែងវិញអញ្ចឹងដូចអូនទៅនៅនងអត់កណាមានវត្តនឹងពេញហើយតែកណាមាននងចង់ទៅលេងដែរ
គាត់ថាបែរទៅនៅផែមិនតន់អាចទេដូច្នេះគេដកទេខ្ញុំយកអ្នកបាតកម្មគេដកទេគេក្នុងទីនោះរត់គេដកទេអត់ទេដកមិនហ៎ឥឡូវក៏ថែមឲ្យមួយចំណុចទៀតចុះបើយើងអាងថាទៅលេងពលរដ្ឋហ្នឹងគឺយើងទៅលេងចាស់ឆ្នោតអត់ទៅលេងពលរដ្ឋដែលគ្រប់ត្រួតវាច្រើនលើសលុបជាងហ្នឹងពលរដ្ឋដែលគេគ្រប់ត្រួតមិនបានឲ្យដកម្រងហ្នឹងវាច្រើនលើសទៅលេងយើងនោះទៀតឥឡូវគិតមិនអាហ្នឹងក៏យើងយកខោអាងថាពួកយើងជាពលរដ្ឋជាម្ចាស់ឆ្នោតរដ្ឋបាលត្រូវស្ដាប់យើងត្រូវដកត្រូវពិចារណាតែបើគិតជាភាគរយយើងមិនបាន 1% ទេណាបើចូលពលរដ្ឋផ្សេងទៀតតែគេមិនឲ្យដកម្រងហ្នឹងគិតមិនទេចាំបើយើងបោកដកទៅណាសរុបមកខ្ញុំមុនបាតកម្មខ្ញុំគិតដល់ឡៃនឹងថាអេបើគង់តែគេមិនដកណាចម្លើយបានណាបើគង់តែរដ្ឋាភិបាលមិនដកម្រងហ្នឹងទេសំណួរសួរថាអញរាល់គ្នាទៅបាតកម្មដើម្បីអីយើងត្រូវរកបបហេតុឲ្យឃើញនឹងការបាតកម្មរបស់យើងកុំឲ្យទៅទេណាដល់ពេលគិតទៅគិតមកអូយគេមិនដកទេដូច្នេះយើងពង្វាយការបាតកម្មហ្នឹងដើម្បីអីថាដើម្បីឲ្យរដ្ឋាភិបាលដោះលែងសកម្មជនបរិស្ថានសកម្មជនបៃតងធម្មជាតិឧទោថាអញ្ចឹងណាឬក៏បុគ្គលឯកជនដូចជាញោមស្រុនស្រោនដែលគេទៅចាប់ឲ្យយកឧទោអញ្ចឹងចុះអាត្មាមិនវិញអីទៅនងច្រើនទេគ្រាន់តែថែមតិចថាប្រសិនបើញោមដាក់គោដៅអញ្ចឹងណាដាក់គោដៅថាយើងនាំគ្នាទៅបាតកម្មចង់ឲ្យដូចបងខ្លាដេះតិដឹងរបស់មើលទៅអើប្រហែលចង់មិនដឹងអាត្មាកំពុងនិយាយដេញទៅអញ្ចឹងខ្ញុំស្ដាប់សិនទៅខ្ញុំមកច្រើនពេកខ្ញុំកន្លែងសួរខ្ញុំស្មាឆ្លើយបន្ទាន់ឲ្យស្ដាប់មើលសិនកំពុងដេញទៅឥឡូវដាក់គោដៅណាថាអេបើ CLV គេមកដកទេមានតែយើងបាតកម្មដើម្បីឲ្យរដ្ឋាភិបាលពិចារណាអធិស្ស្រ័យលើកលែងឲ្យអ្នកដែលមានកំហុសជាសកម្មជនបរិស្ថានដូចជាអីអីអញ្ចឹងវិញអាបើអញ្ចឹងវិញមិនដែរអាបើមកដល់រឿងហ្នឹងណាចូលដល់រឿងមួយទៀតដែរបើមកដល់រឿងហ្នឹងក៏ទៀតសកម្មជនខ្លះជាយុវជនថ្មីបើគាត់ធ្លាប់ចូលរួមការពារប្រៃការពារអីយើងមើលឃើញពីចេតនាក្មេងវាមិនចង់ក្បត់ជាតិវាមិនចង់ផ្លាញជាតិអីទេប៉ុន្តែវាមានពេលខ្លះទៅគ្នាវាធ្វើជ្រុលនីសាចាញ់កលអាឡិចអញ្ចឹងអាឡិចមួយដែលនិយាយខ្មែរហ្នឹងគាត់ធ្លាប់បានប្រមាថព្រះមហាក្សត្រមិនមែនអត់ទេនិយមទេស្មាតថាទៀតនិយាយចុះវាលែងនិយមតាមដានគាត់ទៅបើកវីដេអូកាមេរ៉ានិយាយបរៀនគ្នាពីស្អីទេឲ្យគាត់ទៅគូសរូបវីដេអូអញ្ចឹងអាធម្មតាគេបញ្យលគេមិនគូសរូបក្នុង Zoom ហ្នឹងក្នុងកម្មវិធីអីក៏មិនដឹងគាត់គូសរូបព្រះមហាក្សត្រគូសនាយករដ្ឋមន្ត្រីគូសសុភាគូសអីយ៉ាងទៅគាត់រត់តបប្រអប់ហ៊ុនសែនចេះអីចេះចេះអាបើជេរថាអតីតនាយករដ្ឋមន្ត្រីគាត់ប្រកាន់ទេព្រោះនាយករដ្ឋមន្ត្រីសពថ្ងៃហ្នឹងគេជេរឡើងហុយហ្នឹងជេរតាំងពីគាត់កាន់ការងារដំបូងដល់ឥឡូវគាត់ដាក់ជាក្បាលផងគាត់ទៅពេលគាត់ប្រមាថព្រះមហាក្សត្រមែនអាត្មាឮតរជាវីដេអូក៏បានមើលដែរគាត់តាមនេះបត់ចោលរបស់គេណាគាត់ហៅព្រះបាទនរោត្តមសីហនុរបស់យើងមហាក្សត្រថាអាអាចឹងនិយាយលេងសើចលេងចឹងអាអាពេនេះអាពេសេហមនីមកទោះគាត់ថាចឹងអាពេសេហមនីអាអីអីចឹងដល់ពេលចុងគេអត់លើកលែងទេហើយវាច្រើនគ្នាទៀតគេក៏ចាប់ទៅពីបត់ព្រះមាតប្រមាថព្រះមហាក្សត្រពីនៃយលុយផងដូចជាពីនៃជាប់គុក8ឆ្នាំខ្លះ6ឆ្នាំខ្លះអោះឥឡូវឧទោថាអាចឹងពួកគាត់ខុសទៅចុះជាជនជាជនជាប់ទោសរួចហើយណាសម្រាប់ក្តីរួចហើយប៉ុន្តែបើយើងដាក់សម្ពាធដល់រដ្ឋាភិបាលដោយការបាតកម្មទៅឲ្យរដ្ឋាភិបាលសូមពិចារណាលើកលែងខ្លះទៅបើធូរបើថយទោសឲ្យគ្នាជាប់តិចតួចអីចេញមកវិញអញ្ចឹងមិនដែរណាអញ្ចឹងគាត់អីដែរខ្ញុំបើខ្ញុំបាតកម្មអញ្ចឹងគាត់អីទេណាអត់ខុសច្បាប់ទេយើងធ្វើរៀបរយទេយើងដាក់គោលដៅច្បាស់លាស់អញ្ចឹងអត់អីទេប៉ុន្តែប៉ុនដេកគិតមើលសិនតើគេដោះលែងអត់មកតើគេដោះលែងដែរទេអាចចំណុចទី2គេដោះលែងអត់មកបានចង់បាតកម្មដើម្បីសូមគេដោះលែងសកម្មជនបរិស្ថានហើយសកម្មជនខ្លះតឡាកាបានសម្រេចសាលក្រមរួចហើយហើយមិនមែនគេចោតប្រកាន់អត់ផ្ោះតាងណាគឺបានចោតព្រះមហាក្សត្រមែនអាត្មានិយាយញុំស្រុនស្រូនទេម្ចាស់ទំនួញុំស្រុនស្រូនគាត់មិនបានទៅចោតប្រមាថព្រះមហាក្សត្រទេយើងតាមមិនទាន់មួយរយៈក្រោយនោះគាត់បាននិយាយរឿង CLV នោះប៉ុន្តែការពិភាក្សារបស់គាត់
វាអត់ស្អាតអើពើដល់រដ្ឋាភិបាលគាត់និយាយពីផលវិបត្តិគម្រោងនឹងកើតហើយយួនចូលមកជីករ៉ែគាត់ក្នុងគាត់អីគាត់និយាយបើមើលពមេរតាមការសម័យរបស់គាត់ការនិយាយរបស់គាត់នោះទោះបីថាប្រើសតិអរងថាឆ្លាញ់ជាតិការពារទឹកដីយ៉ាងក៏ដោយប៉ុន្តែការវិភាគនឹងវាធ្វើឲ្យភាគីម្ខាងគឺរដ្ឋនឹងខ្លាចជន់ក្បត់ជាតិដោយសារសម្ដីគាត់នេះចុះបើអ្វីដែលគាត់និយាយនោះវាចង់មែនវាស្មើរដ្ឋាភិបាលនឹងបើឲ្យគេធ្វើយ៉ាងលក់ជាតិដែរដូច្នេះការវិភាគរបស់យើងវិភាគហើយយើងដេកលក់បាត់ទៅប៉ុន្តែពលរដ្ឋយល់ថាម្ខាងទៀតមន្ត្រីទាំងអស់នឹងជាអ្នកក្បត់ជាតិតែគេត្រូវនេះឧទ្ធរតញ្ញុំឧទ្ធរតញ្ញុំចាស់តតញ្ញុំភាសាឧទ្ធរខ្លួនឯងបានឆាប់យល់អញជាមន្ត្រីធ្វើការរឿងនឹងប្រៅដំកតិស្រឡាញ់ជាតិកិត្តគូទឹកដីរាប់សិបឆ្នាំតែបើកិច្ចការនឹងមិនបានឲ្យពលរដ្ឋត្រេកអរថាមានម្នាក់នឹងចេញមកនិយាយឯងក្បត់ជាតិតែថ្ងៃនិយាយឲ្យវាដេកបាត់និយាយតាមដល់ឃើញរបស់វានោះតាមគំនិតតាមទស្សនៈតាមអីវាមើលឃើញអើមើលឃើញអីមានប្រៅព្រាវព្រាវមើលឃើញទេវិភាគរួចហើយគេនេះក្បត់ជាតិអញប្រៅបាត់បើចាញោមណាប្រោមដែរបើមើលទៅនិយាយចង់ក្តៅតិចអីអញ្ចឹងគេក៏គាត់ខ្លួនគាត់ទៅឥឡូវដល់សរុបមកថាខណ្ឌណាខុសអីខុសទៅយើងបាច់សូន្យយើងគ្រាន់ថាស្នើសុំចិត្តលួងលោមរដ្ឋាភិបាលនឹងជួយវិធូរវិធុលគ្នាថាទៅគ្នាអីទេបបតកម្មអញ្ចឹងអត់ខុសទេញោមអបតកម្មបែបអត់ខុសទេស្វែងបើពុកប្រហែតរបស់យើងវាអត់សូវតំណងមែនយើងដូចទៅរំដោះអ្នកដែលខុសច្បាប់អញ្ចឹងគាត់តែឲ្យសួរថាខុសទេអត់ទេអត់ខុសទេខ្ញុំស្ដាប់មើលចុះអាមាននិយាយកាន់ជើងខ្លាំងនិយាយបញ្យល់ខ្ញុំទៅបែបនោះអត់ខុសទេប៉ុន្តែបញ្ហានៅក្នុងពេលឥឡូវនេះបាតកោទាំងអស់ពួកគាត់មិនអាចកំណត់បបហេតកំណត់ទិសដៅរបស់គាត់គាត់មិនអាចគ្រប់គ្រងវាបានវាមានអ្នកណោមមុខទាំងឡាយហ្នឹងសាប់ទៅយកបាតកម្មហ្នឹងទៅប្រារព្ធសាបជាប់រៀនគំរូតាមបង់ក្លាដេសហើយបានពោលពាក្យចំចំផ្សាយតាមបណ្ដាញសង្គម Facebook តាម Telegram ពយុយុវជនក្នុងស្រុកខ្មែរផងហ្នឹងឲ្យផ្ដួលនាយករដ្ឋមន្ត្រីហើយផ្ដួលរដ្ឋាភិបាលដែលរដ្ឋាភិបាលហ្នឹងបានស្របច្បាប់ទៅហើយខ្ញុំយល់ពាក្យថារដ្ឋាភិបាលស្របច្បាប់ដែររដ្ឋាភិបាលស្របច្បាប់មិនមែនស្របអារម្មណ៍ពលរដ្ឋទេរដ្ឋាភិបាលស្របច្បាប់មិនមែនរដ្ឋាភិបាលស្របអារម្មណ៍ពលរដ្ឋទេឧទ្ធរថាញោមជាពលរដ្ឋម្នាក់ដែលមានសម្លេងបោះឆ្នោតប្រឆាំងដូច្នេះទោះបីថារដ្ឋាភិបាលនឹងជាប់ឆ្នោតក៏ញោមនៅតែមិនពេញចិត្តដែរព្រោះញោមសម្លេងប្រឆាំងមែនអត់គណៈបករបស់ញោមបានឈ្នះឆ្នោតផងមែនអត់ដូច្នេះពេលថារដ្ឋាភិបាលស្របច្បាប់នោះមិនមែនរដ្ឋាភិបាលស្របអារម្មណ៍ញោមទេតែគឺរដ្ឋាភិបាលដែលមានសម្លេងឆ្នោតច្រើនហើយដែលព្រះមហាក្សត្រនោះបានទទួលស្គាល់ជានិយាយពាក្យច្បាប់ណាហើយរដ្ឋធម្មនុញ្ញហ្នឹងបានអនុញ្ញាតព្រោះធម្មតាប្រកាសរដ្ឋបាលមួយគឺត្រូវប្រកាសរដ្ឋបាលតាមរដ្ឋធម្មនុញ្ញគឺមន្ត្រីនៅក្នុងគណៈបកទាំងអស់ហ្នឹងគេរៀបចំក្បាលម៉ាស៊ីនដឹកនាំឲ្យគេទៅសុំការអនុញ្ញាតសុំការយល់ព្រមពីព្រះមហាក្សត្រឡាយរបស់លេខាឲ្យបង្កើតនៅរដ្ឋបាលហើយដឹកនាំមកតរឡើងនេះជារដ្ឋបាលស្របច្បាប់ទោះបីមិនស្របចិត្តញោមស្នាក៏ដោយទោះបីញោមស្នាយល់ថាបោះឆ្នោតហ្នឹងអញសូវពេញចិត្តក៏ដោយបោះឆ្នោតហ្នឹងអញសង្ស័យថាគេលួចលក់ឆ្នោតក៏ដោយបោះឆ្នោតនឹងរាប់លក្ខណោតនៅណាអញបានរាប់ផងឧទាហរណ៍ខ្ញុំគិតអីគិតប៉ុន្តែឥឡូវនេះរដ្ឋធម្មនុញ្ញទទួលស្គាល់ប្រមាណថាទទួលស្គាល់បើខ្ញុំចង់សើរឿងឡើយនេះខ្ញុំទៅសើររឿងឆ្នាំមុនទៅអាត្មាគ្រាន់តែនិយាយណាអាត្មាមានអ្នកសើររឿងបើខ្ញុំថាស្របច្បាប់មិនព្រះអង្គនិគុណអត់ស្របទេអាចចង់ទៅសើររឿងទៅឬថាគួរសើររឿងតាំងពីមុននោះហើយស្កាត់ទៅហើយមិនទាន់កើតបើឥឡូវនេះកើតរួចហើយតំណាងឲ្យពលរដ្ឋមកប្រទេសហើយតាមច្បាប់ហ្នឹងសលេងឆ្នោតរបស់ពលរដ្ឋពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយបើរដ្ឋាភិបាលនឹងដឹកនាំហើយគឺជារដ្ឋាភិបាលរបស់ពលរដ្ឋនឹងហើយបើរដ្ឋាភិបាលនឹងសម្រេចធ្វើអីបើសភារបស់រដ្ឋាភិបាលនឹងសម្រេចធ្វើអីការសម្រេចនោះឈ្មោះថាជំនួសឲ្យសុខឆន្ទៈរបស់ពលរដ្ឋហើយយើងដេកតាមផ្ទះរយងការពុកដេកយកសពក្នុងសភានោះគេបានអនុម័តគម្រោងមួយដែលថាចៃថាវិការរដ្ឋហើយយើងយកថាវិការនឹងទៅធ្វើអីទៅធ្វើអីរដ្ឋាភិបាលស្នើទៅសភាគេដាក់ត្រាពុកហើយយ៉ាងចុះស្រួលស្អាតអើយកទៅប្រើទៅឈ្មោះថាគេនឹងសម្រេចឲ្យយើងហើយឈ្មោះថាយើងតាមផ្ទះនឹងបានងើបទៅសម្រេចហើយពូតំណាងរាជរបស់ញោមសភាទាំងពីរហ្នឹងជាតំណាងឲ្យពលរដ្ឋនេះ
គេមិនដែរដឹកនាំប្រទេសមួយដើរសួរពលរដ្ឋតាមផ្ទះអញ្ចឹងណែនេះមក1 2 3តាមផ្ទះមិនដែរធ្វើថ្នល់តែហ្នឹងព្រមអត់ចាយលុយប៉ុណ្ណឹងព្រមអត់គេដើរដើរសួរអញ្ចឹងអត់ដើរសួរដើរសួរគ្រប់ប្រទេសហ្នឹងទៅខ្លះកំពុងគួយផាត់ស្រាអញ្ចឹងមិនសួរអញផងធ្វើថ្នល់ហ្នឹងអញចាស់ឆ្នោតបាទឡាគេអត់អញ្ចឹងទេតំណាងរបស់យើងនោះអ្នកសម្ដែងឲ្យតំណាងកាលណាសភាព្រឹទ្ធសភារដ្ឋសភានិងព្រឹទ្ធសភាយល់ព្រមហើយនោះស្មើនឹងពលរដ្ឋពូមិញប្រុសស្រីដែលកំពុងលេងបៀលេងជើងលេងស៊ីគូរកចៃគ្នានឹងយល់ព្រមហើយតម្រងនោះក៏ចង់ដែរមិនញោមអត់បានចូលរួមទេណានិយាយតាមផ្លូវច្បាប់ហ្នឹងនិយាយថាខ្ញុំអត់ដឹងផងអញមិនដឹងទេតម្រងអីគេឯងចូលរួមហើយបែរបោះឆ្នោតញោមណាខ្លះបោះឆ្នោតឲ្យសំស៊ីអាស៊ីវៈវេនតានោះក៏ចូលរួមដែរឥឡូវមិញក៏មកប្រឆាំងចឹងឯងរត់គ្នាអ្នកចូលរួមរឿងហ្នឹងអារបល់ចុះបែរឯងចូលរួមស្មានតម្រងទៅកើតទេហ៎នោះបើសើរើចាំមកនិយាយណាទៅសួរតាស៊ីទៅសួរហ្វូនីងប៉ិចទៅសួរអ្នកប៉ាក់សម័យនោះ55កាក់អីដែរមានគេចូលរួមចឹងមានគេចូលរួមគម្រោងនោះវិញខាត់ក្រៃឯងថាបាត់ដីបាត់ទឹកគម្រោងលុបដីពុះដីផ្ទេដីហើយឯងខាត់កាលនោះអញស្លឹកឆ្នោតរបស់ឯងដែរនោះអញចូលប្រូនដែរតាពូរត់ខ្មែរគ្មានណាមួយមិនគ្មានណាមួយបានចូលរួមបកកាគម្រោងនោះទេចាំចាំចូលរួមដែរគាត់អត់ដឹងអីហើយថាបានឡើងមិនដឹងដោយសារមើល Facebook ដោយសារផេកគេកាត់ឲ្យបងប្អូនបងប្អូនដោយសារខាងកើតនោះប្រើសកម្មជនមកជួយផុសបងប្អូនយើងខាងនោះណាដើរតួធ្វើលោកផងដើរតួធ្វើគ្រូរៀនមន្ត្រីក្នុងស្រុកខ្មែរផងដើរតួធ្វើនៅក្រៅប្រទេសស្រឡាញ់ជាតិផងដើរតួលីទងជាតិខ្មែរផងដើរតួយកទងជាតិមកបិទមុខយ៉ាងផងស្រឡាញ់ជាតិទៅយកទងជាតិបិទមុខវិញបកស្តេចនោះអាស្រឡាញ់ជ្រុលជ្រុលយ៉ាងទៅពិបាកឆ្នាំឯងបងប្អូនក្បត់ជាតិអីអីហ្នឹងអានោះវារុកឲ្យខ្មែរយើងវាដោះស្នែងឲ្យតាណាចេះពោលចឹងអូខ្មែរអើយឃើញទេគេនៅស្រុកក្រៅសោះគេបារម្ភជាងឯងនៅក្នុងស្រុកទៀតនៅទៅស្រុកក្រៅបារម្ភរឿងស្រុកជាងអញផងអីបដឋានៈនោះបែនិយាយទៅចុះនេះវាកណវៈញ័យអតញ្ញាណណាពេញទឹកពេញដីអារបៀបបជ្រាបមកចឹងតាំងពីសម័យបារាំងមកខ្ញុំស្នាបើនិយាយវត្តសាស្ត្រទៅគាត់ថាចេះបកករឿងទៀតឡើយគេបញ្ចូលមនុស្សបបែបហ្នឹងតាំងពីសម័យមុនបារាំងដែរសម័យដាច់សេនុឡើងកាន់កាប់សង្គមរាជនិយមគេប្រើអ្នកអញ្ចឹងមកពាត់បងបែងជើងបងមកក្រោយមកក្រោយមកក្រោយដួលក្រាំងដោយហើយទៅវងកញ្ចក់ចុចចុចសំបីចលនានៅក្នុងសម័យសាធារណរដ្ឋដុតទូតជួនដុតទូតអីឆេះពេញទឹកពេញដីដើម្បីផ្ដួលប្របាទនរោត្តមសេនុក៏មានខាងនងចូលដែរចូលដែរជួយបង្កើតរបបសាធារណរដ្ឋដើម្បីផ្ដួលបាទនរោត្តមសេនុផ្ដួលបន្ទាប់មកបង្កើតសាធារណរដ្ឋចាំផ្ដួលវាមួយទៀតសុខហេតុបានបង្កើតទាំងដែរអាបង្កើតទាំងទៅដើម្បីឲ្យម្ដាយចែអនុនឹងលន់ណល់ជ្រុះគ្នាបន្ទាប់មកចាំបែកជើងសាធារណរដ្ឋឡងទៀតហើយបញ្ជូនផ្នែកក្រមចូលមកដល់ពេលផ្នែកក្រមចូលមកវាស្ដាប់អញបែកជើងវាដួលមួយទៀតមិនដែរមកដល់ពេលឡូវចឹងទៀតខ្ញុំស្នាគេថាអត់ចុះនោះអារឹងរឹងក្បាលដឹងតែជេរយោនុងមិនចេះច្រឡំគេទេវាមិនកង្វល់ថាអូយស្រុកយើងកើតអីចឹងទេដូចម្នាក់ឈ្មោះហៃវ៉ាន់ណានៅប្រទេសជប៉ុនដែលរដ្ឋាភិបាលយកសលេងមកផុសណាគាត់បញ្យោយុវជននៅខ្មែរថាបងប្អូនយើងចេះតែបកបាតកម្មអញ្ចឹងទៅយើងបំផាយរឿងនោះពីរឿងមួយទៅរឿងមួយកុំឲ្យចောက်ឲ្យវាឆេះរហូតទៅដើម្បីកុំឲ្យទេសចរមកលេងស្រុកខ្មែរមើលវិញនិយាយតែតាំងណាដើម្បីកុំឲ្យមានទេសចរគេមកហ៊ានលេងស្រុកខ្មែរឲ្យដើម្បីឲ្យពួកក្រុមហ៊ុនវិនិយោគកុំឲ្យហ៊ានមកវិនិយោគទៀតបន្ទាប់មកដល់ពេលអញ្ចឹងយូរទៅរដ្ឋាភិបាលនឹងដួលហើយចំណែកពួកយើងអីទេយើងពលរដ្ឋយើងដាំបន្លែដាំតពួនស៊ីទៅមិនងាប់ទេមើលវិញនិយាយនៅត្រង់ពាក្យទាំងនោះខ្ញុំចាណាតាន់អត់តាមតាន់អត់អូអញ្ចឹងឯងពួកអ្នកមានការងារជាតិហ្នឹងដល់ពេលប្រទេសអត់មានទេសចរប្រទេសអត់មានណាមរោគសីបាត់ទ្វាអញ្ចឹងទៅជាគេនោះងាប់វិញហើយពលរដ្ឋយើងតាមផ្ទះហ្នឹងអត់ងាប់អត់តាន់អត់ទេដាច់បាយងាប់កម្មតិ
កំពុងតែក្ររកស៊ីឡើងចឹងផងសាក់តែក្រុមហ៊ុនដូចចិនជាដើមដកអស់មើលសាក់ស្រុកយើងឆេះមួយគេដកក្រុមហ៊ុនទៅវិញខាត់ខាត់លុយណាដកតែរោងចក្រ3 4ទៅខាងព្រៃវែងថ្មហ្នឹងរកតបៃទីបានបងបងថ្មសកម្មកោរោងចក្រព្រោះតាំងរោងចក្រដែរហ៊ានតែស្រុកឆេះឈួលចិនសោយទៅពុតរត់អីកើតទេខូចក្រុមហ៊ុនអញទៅសិនណាចាំមើលវិញទៅតែកន្លះខែព្រៃហើយឯងនោះលុយមន់លុយទីនេះវិញភូមិ100ស៊ីបានទេដាំតែគួនណាស់ទីឈ្នះនងជាកំណត់របស់ហៃវ៉ាន់ណាជាកំណត់របស់ហៃរ៉ូរបស់ញោមនៅជប៉ុនអត់ជិះយោជិះយោជាមនុស្សចម្រិតរបស់តាសតអង្ស៊ីតាកូនខ្នោមេខ្នោកូនខ្នោកាត់ទៅអើខ្នោអើខ្នោកាត់ទៅយាយខ្នោនឹងគ្រប់ទឹកនងដាំដៃក្នុងខាងចាក់រុកអញ្ចឹងគាត់គាត់នៅក្រៅទេណាព្រោះសារគាត់នៅក្រៅដែរកុំច្រឡំអ្នករុកហ្នឹងណាម៉ៅវាមិនចង់ចូលរឿងបុគ្គលទេគាត់ញោមរៀងគិតមើលគាត់ដេញលេងណានយោបាយគេធ្វើអញ្ចឹងគេពាត់ឯងចិត្តអញ្ចឹងបែងជើងឯងទៅមកទៅមកឯងឲ្យតែចេះនិយាយខ្មែរក្នុងខ្មែរខ្មែរខ្មែរស្រឡាញ់ខ្មែរលោកឯងបោះឲ្យស៊ីបាយប្រហិនដៃគុំស្រឡាញ់ជាតិអញស្រឡាញ់ជាតិប្រហែលឯងឯងយកចោលអញបានស្រឡាញ់ឯទេជាតិមិនស្រឡាញ់តែឯងនោះឯងផ្លន់បាត់ហើយផ្លន់ជាតិបាត់ហើយណាស្រឡាញ់ជាតិថាថាផ្លន់ជាតិទៅតែម្នាក់ឯងបាត់ហើយធ្វើម៉េចឯងយកទៅបាត់ហើយឯងឈ្នះហើយស្រឡាញ់ជាតិឯងទៅឯងកោទៅអញស្រឡាញ់ជាតិទៅចាំបែកងាប់ញ៉ងណាខ្ញុំអាឡើយយើងត្រូវកំណត់មូលហេតុនៃការបាតកម្មរបស់ខ្លួនអាបើបាតកម្មដើម្បីដោះលែងដើម្បីដក CLV ក៏មិនកើតបើបាតកម្មដើម្បីដោះលែងយុវជនដូចមិនអាចទេបើរដ្ឋគេត្រូវការអនុគ្រោះគេអនុគ្រោះឯងហើយមិនបាច់ឲ្យយល់ទេគេមហាខ្សាប់អង្គលើកលែងគឺលើកលែងហើយគេមិនទៅចង់ធ្វើបាបយុវជនព្រោះប៉ុណ្្នឹងឯងគ្រាន់តែពមៀនទេតែតិចទីលែងវិញហើយយូរទេផ្លិចលែងវិញហើយបើណាស់ដល់ពេលអ្នកនាំមុខនោះវារំកិលណាឥឡូវទៅជាផ្ដួលរដ្ឋាភិបាលហ្នឹងនាំកំពុងជុលហើយចង់បញ្ជូនពលរដ្ឋខ្មែរយុវជននៅក្នុង Telegram ក្នុងស្រុកខ្មែរគ្នាគ្នាវាចាំតារំឈឺចាប់ដោយតាស្មាពីគ្នាអញ្ចឹងហើយវាមិនយល់កាអីវាមិនដឹងកលគេយ៉ាងម៉េចវាប្រងបាតកម្មនៅខ្មែរឯងពួកនោះនៅពីក្រោយទៅខាងនេះក៏ជួយយើងដែរខាងនោះក៏ជួយយើងដែរតែទាញចូលហើយអ្នកស៊ីចូលលើ Facebook ចេះចូលរួមដែរអញ្ចឹងទៅណាដល់ពេលហើយដល់ពេលទៅណាដល់ពេលបោលក្បាលត្រង់ហ្នឹងអត់មែនដល់ពេលហើយនោះទីមួយរដ្ឋាភិបាលស្របច្បាប់គេមានអំណាចពេញដៃហើយមិនខ្លាចបង្ក្រាបទេអរបានផ្លាច់បង្ក្រាបអញ្ចឹងបើប្រើមនោចេតនាអើគ្រាន់តែដេញគ្រាន់អីអញ្ចឹងទៅគាត់តែលោតែឆេះឈួលខឹងបាយយកហើយហើយស្របច្បាប់ទៀតណាថាស្មាននឹងកាន់ជើងឲ្យតម្លាប់មនោចុះបាញ់ពងពងឲ្យស្របច្បាប់ទៀតព្រោះជាជនបះបោតោះនេះនឹងខ្ញុំស្នើថែមទៀតលើថាគេប្រមូលលុយផងអើអានោះបន្តបសោបនេះអាស្មានលោកខ្ជិលអញ្ចឹងបើចេះតែថាអញ្ចឹងទៅបើចោតគេទៅបើខុសអាបាត់ឯងទៀតគេមិនប្រមូលលុយផងលោកបងឯងចេះថាអញ្ចឹងយ៉ាងអាឡៃនោះអាស្មាថាទេបើក្នុងខួរគិតរួចហើយថាដៃនឹងប្រមូលលុយដែរមិនអត់ទេបើមិននិយាយពួកវាយើងអត់មានផោះតាំងវាទៅជាលោកសងចោលគេណាអញ្ចឹងទៅថ្មមិនទេឥឡូវខ្ញុំថាខ្លួនឯងទៅប្រមូលលុយដែរមិនអត់ទេផ្លាស់ទៅយកលេសត្រង់ហ្នឹងដើម្បីបានទៅជាទៅនៅស្រុកក្រៅយើងទៅយងគ្នាយកអីទៅញោមហ่าឥឡូវឧទាហរណ៍តិចទៀតរំកិលទៅទៀតវិភាគស្ដាប់ទៀតឧទាហរណ៍ថាអញ្ចឹងបើបាតកម្មហ្នឹងគ្រាន់តែប្រយុសមិនបានផ្ដួលរដ្ឋបាលអីទេគ្រាន់តែវល់ក្នុងស្រុកក្រៅហ្នឹងតើវាខាត់អីវាខាត់អីវាខាត់តែមុខមរដ្ឋាភិបាលទេមួយមុខមរដ្ឋាភិបាលនោះវាអក្រក់ដល់ពេលមុខមរដ្ឋាភិបាលនោះវាអក្រក់ទៅវាមិនចាប់យកចាប់រដ្ឋាភិបាលនោះទេវាចាប់យើងឯងរដ្ឋាភិបាលរុស្ស៊ីកើតហើយបើរដ្ឋាភិបាលដេញចុះទៅណាក៏មិនចុះដែរចុះក៏មិនចុះរុស្ស៊ីក៏កើតតាន់ត្រឹងនេះតាន់ពាក្យត្រឹងនេះនិយាយត្រង់ត្រឹងហ្នឹងគេថាញោមទៅបាក់មុខរដ្ឋាភិបាលយ៉ាងហើយសម្រាប់អ្នកដឹកនាំជាតិនោះអាចជួយចិត្តអាចកើតរោគក្រំគ្រៀតដេកអាចជំងឺស្លាប់បន្តបន្តុយគ្នាឬថាវិច្ឆ័យបាច់រត់ចោលប្រទេសដោយសារពលរដ្ឋាពេកដោយសារពួកបាតកោវិជ័យអញពេកវាប្រខូចមុខអញពេកអញចុះខ្ញុំដែលឃើញខ្ញុំដែលមើលរឿងចិនខ្ញុំដែលឃើញនារាមួយអាលោកម៉ាលីរិសាយើងជេរអាក្បត់ជាតិអាលោកដីអាលោកទឹកអូថយ៉ាងចោះអានេះអានោះអាអីអាអីអាអីខ្ញុំដែលឃើញនារាមួយរលីសូនដោយសារយើងជេរគេចឹងទេតាំងពីបុរាណកាលរហូតដល់ឥឡូវនឹងតទៅដែលឃើញនារាមួយរលំលីរិសាគេយើងជេរមិនដែរគេទេ
រដ្ឋក៏អត់រំលេះដែរខ្ញុំអាថ្មអត់និយាយខុសត្រូវទេអត់និយាយខុសត្រូវទេណាអត់បានថារត់ខុសឬត្រូវទេតែចង់និយាយថាទោះបីខ្ញុំបាត់កម្មលៀនជីវិតទៀតក៏មិនមែនជាវិធីមួយដែលធ្វើឲ្យមានការដោការដំណំនឹងដែរនៅតែចង់ដឹកតដែរឬឯងបាត់កម្មតងទៅអញនៅតែដឹកហើយខ្ញុំរៀនគិតតទៅទៀតអើបើអញប្រខូចមុខរដ្ឋថាបាក់ហើយរដ្ឋថាបាននៅតែដឹកតដែរដូច្នេះផលអាក្រក់គឺថារុស្ស៊ីអត់កើតដល់ពីរុស្ស៊ីអត់កើតប្រទេសដូចនឹងហៅរដ្ឋដេដដដដដទៅអ្នកមានរស់ធម្មតាទៅឯអ្នកក្រវិញអូយវេទនារហូតមិនមានបានតាទេនេះថាអីនេះថាឯងដែរបើជួយស្ដារអញស្ដារអញដឹកនាំបានបាត់ទៅឯងនឹងជួយដែរជួយជន់ដែរទៅរុស្ស៊ីមួយកូរ៉េមួយជប៉ុនណាបើគេលើតឯងចង់រហូតទៅសេកូបអរ៉ុបវាប្រខូចមករ៉ុបពីមុនគេជួយពុនគេជួយបទូបទោចអីអាកតែក្រៅស្រុកចាក់ទៅចាក់មករំលោភសិទ្ធិស្អីស្អីស្អីអានោះដកពុនអស់អានោះដកការលើកលែងអស់ឥឡូវឯនេះក៏ក្តៅលែងលែងវល់លែងកោអាដកអីដកទៅអញខ្ចីដង្ហើមឯងជួយមកពួកនោះសង់ដាច់ខ្យល់ចិត្តកាច់ណាណាដៃណាណាដៃអារុករុកក្រៅណាដៃវាដូច្នេះដូច្នេះសមិទ្ធផលថាសមិទ្ធផលផលនៃការបដកម្មបានអីគឺបានជួយដឹកនាំនៃទៅមុខជួយបែងជើងហ្វូណនជួយបបាក់មុខរដ្ឋាភិបាលថ្មីបើងើបមុខរួចយកដឹងណាអានេះអាត្មានិយាយជាគំនិតខ្លួនឯងណាឥឡូវបើកមុខកញ្ចក់គំនិតខ្លួនឯងសតមិនឲ្យខ្ញុំជឿទេថ្មីបើនាយករដ្ឋមន្ត្រីចាស់ក៏ដឹកនាំពីដៃទៅទេរហូតដល់កសាងបានប៉ុណ្ណឹងមានអដំកតិដោយមានអដំកតិចម្ពោះជាតិក៏ដោយការមើលឃើញបស្មាណាគាត់មានអដំកតិចម្ពោះជាតិក៏ដោយហើយកំកសាងតាំងពីស៊ីតឡុងស៊ីអីគ្មានអីស៊ីរហូតដល់មានប៉ុណ្ណឹងក៏ដោយប៉ុន្តែនៅក្នុងសតិអារម្មណ៍អ្នកស្រុកណាមានតែការឈឺចាប់ជាមួយនឹងគាត់ភិកចាដូច្នេះអ្វីដែលរដ្ឋាភិបាលសពថ្ងៃនឹងពិបាកសាងផុតគឺធ្វើយ៉ាងណាឲ្យអ្នកស្រុកនឹងសះជាជាមួយខ្លួនពិបាកជាងគេក៏នឹងមិនពិបាកមិនពិបាកជីកព្រៃទេមិនពិបាកសាងស្ពានកន្លែងកោះពេជ្រទេមិនពិបាក CLV ទេមិនពិបាកទុកយួនទេមិនពិបាកធ្វើមុខធ្វើមាត់លើឆាកអន្តរជាតិទេគឺពិបាកពួករួមអារម្មណ៍អ្នកស្រុកធ្វើម៉េចឲ្យពួកវានឹងតិចឡើងវិញពួកការដឹកនាំខ្លួនឯងវាអត់គ្រប់គ្រាន់វាអត់គ្រប់ជ្រុងប៉ុន្តែបើពលរដ្ឋមិនសុវ័យចិត្តខ្លួនដឹកមាំរដ្ឋអត់ទៅមុខទៀតហើយគេចេះតែបំបែកលោតប៉ុន្តែញោមញោមរៀនគិតបើសិនបើគម្រោងនៃការជីកព្រៃនឹងបានសម្រេចហើយមិនមែនថាចោលទេថាបើក្រោយក្រោយមកយើងដឹកតនេះដឹកអីទៅការរកស៊ីសពធូណាជាពិសេសអ្នកស្រុកអ្នកស្រែស្រូវក៏ឡើងថ្លៃពោតក៏ឡើងថ្លៃផលិតផលក៏ធ្វើបានគ្រប់រដូវដោយសារទឹកដោយសារប្រព័ន្ធធារាសាស្ត្រទំនិញថោកឲ្យតែគាត់រៀនធូរធារបន្តិចខ្មៅយើងឆេះឈួលប្របាត់ណាក៏ឲ្យតែរស់ស្រួលបន្តិចតិចឡើងដូច្នេះបើរដ្ឋធ្វើអានឹងបានសម្រេចហើយព្យាបាលសេដ្ឋកិច្ចរបស់អ្នកស្រុកបានអ្នកដែលធ្លាប់ស្អប់គាត់លែងតែស្អប់ហើយខ្លាយទៅជាឆ្លាញ់រដ្ឋធ្វើទាំងអស់ហើយតែឆ្លាញ់រដ្ឋធ្វើទាំងអស់វាមានន័យថាម៉េចខ្មែរដែលមិនធ្លាប់ខ្មែរដែលមិនធ្លាប់ត្រូវគ្នាក្នុងទ្រង់តែមួយវាខ្លាយជាត្រូវគ្នាក្នុងទ្រង់តែមួយរាសាសនាដែរហ្នឹងស្នាដែរអាថ្មីថ្មីហ្នឹងដូច្នេះសង្ឃឹមថាសង្ឃឹមថាធ្វើនឹងឲ្យសះចាកជាបាលតបៅអ្នកស្រុកបើហ៊ានតតស៊ូធ្វើមិនអីសេដ្ឋកិច្ចដើរធូរតិចអ្នកស្រុកសាសជាហើយអ្នកស្រុកលោកខាងប៉ណ្ណាហើយជាពិសេសអាជាដាច់ក្បាលឯកទុយនោះជាមិនគេបងចិត្តសាសញោមអាខឹងគេណាស់ផុតក៏ប្រញាប់ឆាត់សាសជាដែរញោមមើលមនុស្សដែរបើវាតបៅតិចវាមិនសូវប្រញាប់ដាក់ឆ្នាំទេណាតែតើវាតបៅខ្លាំងក៏ប្រកាច់បើកាន់ជាងគេជាងឯងរាល់ឆ្នាំវាត្រូវការសាសជាមិនគេបើរត់ធ្វើឲ្យវាស្រួលតិចវាលែងតបហើយហើយគ្មានហេរ៉ូវីរភាពសំរងស៊ីទេទៅចោះតែឯងចិត្តងាប់ទៅហើយអានេះចាំឈ្មោះឯងទៅអីឃើញតែជេររត់រហូតមានជួយជេរវិញអានឹងអញកាន់ជើងវាឃើញតែជេររត់រហូតមកដល់ពេលឥឡូវគេធ្វើបានប៉ុណ្ណេះឯងនៅតែជេរតែមានតែជួយជន់ទៅស្អីវិញបានកាយសោះបងយោនេះកូនខ្នោនេះមានតែចង់អ្នកជេររត់ថាបានមានតែចង់ប្រសិនអាចធ្វើអានឹងបានដូច្នេះវាបង្រួមស្មារតីអ្នកស្រុកអ្នកប្រឆាំងរដ្ឋាភិបាលក៏មិនសប្បាយចិត្តអាសាសនៅនោះក៏អត់សប្បាយដែរ
ពោះវត្តសាស្ត្ររាប់រយឆ្នាំទៅហើយមិនដែលខ្មែរណាសាសជាគ្នាទេមិនដែលខ្មែរណាបានសាសជាគ្នាទេសម័យមុនបារាំងនោះរត់តែខ្ទេចសម័យបារាំងក៏មិនសាសជាសម័យក្រោយបារាំងប្របាទនរោត្តមសីហនុខំយកស្នាដៃរំដោះជាតិបានទៅជាប្រៃប្រព័ន្ធនោះហើយនៅតែព្យាបាលអ្នកស្រុកមិនជាទៀតខ្ញុំគិតមើលខ្ញុំគិតប្រវត្តិសាស្ត្រខ្ញុំចាំបងប្អូនយើងរស់នៅក្រោមបារាំងឈឺចាក់សង្គមណា100ឆ្នាំ1863ដល់1953 100ឆ្នាំ100រាប់មើល90ឆ្នាំ100ច្រឡំខ្ញុំគិតមើលឈឺចាក់ប្រព័ន្ធនោះណាបំណាច់ព្រះបាទនរោត្តមសីហនុអង្គខំយកមុខយកមាត់ជាមេដានៃការរំដោះឯករាជ្យជាតិកូនបំណាច់ប្រព័ន្ធនោះសមស្រោចចិត្តបេះដូងរបស់អ្នកស្រុកឲ្យសះជាទាំងអស់ឲ្យឆ្លាញ់បងប្រព័ន្ធនោះហើយនៅតែមិនសះជាបងទេនៅតែអ្នកនៅតែអ្នកមានក្តៅនឹងប្រព័ន្ធនរោត្តមសីហនុទៀតជាបាទជាទេទីបំផុតព្រះអង្គដួលក្រាំងតំណឡើងម្ដងទ្រង់សេរីមតៈឡើងម្ដងចេញហេងអិនតាមសេរីមតៈចេញហេងស្អីស្អីឡើងពេញគោលបំណងថាដេញឯនោះទៅវិញទេដេញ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 បានមានបាញ់ដេញទៅបានណាទៅវត្តឈ្នះអ្នកស្រុករត់ចូលព្រៃបរទេសខ្ចីដៃប្រើឈ្មោះព្រះអង្គចូលព្រៃមកដួលវិញដួលអាណានៅក្នុងស្រាច់នៅក្នុងស្រុកស្រាប់ហ្នឹងវានៅក្នុងសាធារណរដ្ឋស្រាប់ហ្នឹងវាជាយើងធ្វើអំពើពុកលួយឲ្យអ្នកស្រុកស្អល់សាធារណរដ្ឋឲ្យអាមេរិកដោះដៃពីសាធារណរដ្ឋទូនីតិរបស់វាវាយ៉ាងមិនបាច់ចលេងអានៅក្រៅពីព្រៃមកជួយហៅអ្នកស្រុកទៅព្រៃគ្រប់ទិសដល់ពេលយើងសាធារណរដ្ឋដួលក្រាំងមិនសល់មានដឹកនាំខ្លះក៏ស្មោះនៅក្រុងស្រាប់ទៅប្រោមទៅណាមានកន្ទុំរុយជីហុំជីខ្លះក៏ឡើងកន្ទុំរុយទៅខ្លះក៏រត់ថៃទៅខ្លះក៏ទៅណាទៅណីទៅសូនឆឹងខ្មែរក្រហមចូលមកស្មារតីគេប្រកបបានខ្មែរក្រហមនៅតែជាទីខ្មែរដែរខ្ញុំមើលនួនជាគាត់ថាឃើញតែខ្ញុំអញ្ចឹងឯងដើរទៅគាត់និយាយក្នុងពេលកាត់ក្តីណានួនជាគាត់ថាម៉េចដើរទៅថ្ងៃមួយឃើញក្មេងខ្វៀលកបីវាស្រែកជើងឲ្យស្រុកជើងអើយមិនគាត់នៅឃើញទៅណោះដល់ស្រុកទេខ្លួនឯងគាត់ថាយប់ឡើងដេកសូត្រធម៌ទេថ្វាយគុំព្រះមេដឹកនាំម៉ែក្រហមនឹងយប់ឡើងដេកថ្វាយគុំព្រះសូត្រធម៌ពុទ្ធធម៌បន្តហើយសួរហេតុអីបានទៅជាកើតទីអំពើទៅហើយចុះថាចាញ់កលគេទៀតចង់បដិវត្តចង់សាងប្រទេសឲ្យលោតផ្លោះតាមចិនអត់មើលស្ថានភាពស្រុកឯងគ្រប់គ្រងបានព្រោះគេខ្ចីដៃព្រោះនៅទីខ្ទេចប្រទេសទៀតគោលនយោបាយក្រោយមកគឺចង់ផ្ដួលទៀតប៉ុន្តែមកពីអ្នកដឹកនាំក្រោយក្រោយនឹងនៅមួយកុម្មុយនីសយូរយល់ការតិចមួយវាផងក្តៅមួយវាផងលូនផងក្រាបផងយកចិត្តវាផងអីផងអីផងថាធ្វើម៉េចកុំឲ្យទៅស្រុកអញឆេះក្រោមទស្សនៈថាឲ្យដើមជើងមកដើមពីដួលក៏ដួលទៅឲ្យនៅសល់ព្រៃឲ្យទៅសល់ដីឲ្យទៅបោះបង្គោលព្រំដែនហើយឲ្យទៅពលរដ្ឋកើតទីពលរដ្ឋដាច់ពូជហើយឲ្យទៅសាងថ្នល់ទីលាបានសិនមកបើចេះគេខ្លះទៅចាំ100ឆ្នាំទៀតសងសឹកក៏បានដែរបើរឿងចឹងគេថាចឹងមកដល់ពេលឡើយបានសម្រេចតាំងពីជំនាន់កម្ពុជាប្រជាមានិតកម្ពុជារដ្ឋកម្ពុជាសម័យអ៊ុនតាក់រាជាណាចក្រកម្ពុជាទី2រហូតដល់ឡើយប្រហែលឆ្នាំដែរការសង្គ្រាមនៅអត់ទេណាពីសង្គមរាជនិយមមកសាធារណរដ្ឋបានឆ្នាំពីសាធារណរដ្ឋមកពលពតបានឆ្នាំពីពលពតរហូតដល់លីបានឆ្នាំមិនដែរមានស្ថិរភាព10ឆ្នាំទេហើយខ្ញុំសម័យមើលប្រទេសមួយដែល10ឆ្នាំសង្គ្រាមម្ដង10ឆ្នាំសង្គ្រាមម្ដងកសាងរួចអត់កុំថាខ្មែរអ៊ីស្រាអែលក៏សាងបានដែរ10ឆ្នាំទៅធ្វើអីយ៉ាងណាបីផ្ដាច់ពូជសាសន៍មួយតាំងពីទឹកដីយើងធំតាំងពីជាពលរដ្ឋយើងរាប់លានតាមផោតាំងវត្តសាសន៍ជាពលរដ្ឋយើងសម័យអង្គររាប់លានណាចូល100លានមកដល់ហើយ100លានសំទៅ1000លានមិនត្រូវឥឡូវសល់ណាសល់17លានតិចផងរាប់តាំងសាសន៍ផ្សេងផងដូចស្អីសង្គ្រាមច្រើនពេកចម្លាប់ណងសង្គ្រាមច្រើនពេកឡាប់ដល់ដូច្នេះអត់អាចកើតសង្គ្រាមបានទេអដែងអាត្មានិយាយប្រាប់ស្ដាប់អដែងដែលជួសង្គ្រាមនោះឯងចោះស៊ីបបោថាថ្មីហ៎ឯងស្មានឯងធ្វើសង្គ្រាមហើយនោះអ្នកគ្រប់គ្រងឯងនឹងឯងចឹងឯងសង្គ្រាមឈ្នះហើយឯងអ្នកកាន់ការងារស្រុកចា
បុកឯងខ្លៅដូចគោតសៃប្រាសាទនោះស្មានតែធ្វើបាតកម្មស្មានតែដួលរដ្ឋាភិបាលបានហើយឯងឡើងកាន់ការងារចិត្តអញ្ចឹងឯងសិតតក់ក្រហមក្មេងហិតកៅក៏មានដែរនោះឯងរាល់គ្នានោះបានកាន់ការងារទៀតអុយមកទៅនិយាយរត់ដល់បងណែតទៅអើយបងគេប្រកាន់ឯងទៀតរត់វិញបាច់ហើយដាក់ប្រជាជនអើអញទៅនៅចាញ់លុយច្រើនអញទៅហ្នឹងទៅត្រកកៅងាប់នៅហ្នឹងអញចាញ់ហើយឯងឯងកាន់ការងារជាតិរបស់ឯងប្រម៉ូទពីក្រុម Telegram ឯងប្រម៉ូទមកឯងកាន់ការងារជាតិដែរអូនណាចិត្តតកោខ្ញុំថាគេបែងជាតិទៅគ្នាឯងនោះនឹងកាន់មិនចេះអីផងមុននឹងធ្វើអីមុនមិនប្រមាលផលមើលសិនអញឆ្ងល់វាមិនប្រមាលមើលបើសិនអត់ប្រមាលមើលប្រានទេអញអូយប្រានអញចឹងអញអូធន់របស់អញចៃដនអញបដូររត់បានសម្រាប់បានសម្រាប់ណាអាចគេថាបដូររត់បដូររត់ណាអាស្មាអត់ចោលទៅលើអ្នកដែលមិនមានលំនាំបដូររត់ទេអញនិយាយពីរឿងអ្នកចូលរួមបដូររត់ហ្នឹងតែទៅតាមគេហ្នឹងអញមិនប្រមាលប្រានអញផងអញកាន់ការងារចាត់ការងារជាងខាតមែនឯងនឹងធ្វើថៃហ៎ឯងនឹងធ្វើអីកើតយីហីមិនថាស៊ីចូលមើលរឿងភាកចិនច្រើនពេកយ៉ាងនឹងគេបែងជើងរហូតចាដើម្បីឲ្យវាមិនទៅមុខមានបែងជើងតែមកទោសលោកសាទៅទៅដៃអូនសែនគាត់កលច្រើនគាត់មិនមានប្រវត្តិរៀនសូត្រឯណាធ្លាក់លើមេឃអីបណ្ឌិតស្រុកបរាំងអីតែថាគាត់ក្មេងវត្តក្មេងអីយ៉ាងក៏ដោយប៉ុន្តែគាត់កលច្រើនអាភិបាលរហូតនឹងស្គាល់កលបរទេសគាត់ស្គាល់ច្រើនព្រោះមកយកគាត់នៅគុំនេះហើយនោះដេកស៊ីបាយទឹកមួយគ្នាមិនស្គាល់គ្នាមិនលើពេលយកឯងលេងកលឯងដឹងកលអីទុកមកហូតគៀងគៀងស្រុកមកដល់ប៉ុណ្ណឹងដូចដូចបារិហាថាណាតោះអាប្រទេសគេរំលីខ្ទេចអស់ហើយណាចេះដឹកនាំគៀងគៀងមកសល់ឯងតោះឡើងដូចបារិហាជួយគាត់ឲ្យយើងធ្វើវិញដល់ធ្វើមិនទេនិយាយមែនតែលោកញោមឆ្លាតជាងហ្នឹងណាបើស្មារតីដល់ធ្វើមិនទេអាចដល់ងាប់ដែរហើយឯងក៏ជាយោតោះដឹងក្តៅនោះស្រុកយើងណាទោះបីថាគ្រប់គ្រងបែបរបបបែបសេរីមិនចំសេរីគុំនេះមិនចំគុំនេះនេះខ្លះនោះខ្លះណាពេញលែងឬមិនពេញលែងក៏ត្រូវតែគៀងវាឲ្យបាន50 60ឆ្នាំមួយចំនួន2ចំនួនទៅមុខទៀតដែរ5មានសង្គ្រាមបើគណៈបកប្រឆាំងចង់ដូរការដឹកនាំដូរយ៉ាងម៉េចក៏ដោយ5មានសង្គ្រាមរកវិធីណាដូរបានដូរចុះបើជ្រៀតមិនបោះឆ្នោតមិនបើជ្រៀតមន្ត្រីចូលមិនយុទ្ធសាស្ត្រមិនក៏ដោយ5កាសង្គ្រាមត្រូវបំរើឲ្យខ្មែរហ្នឹងមានសន្តិភាពគឺមិនមានសង្គ្រាមដល់ក្នុងទីហ្នឹងមិនមានសង្គ្រាមហ្នឹងយ៉ាងតិចណា50 60ឆ្នាំបានយើងមានកម្លាំងក្រាន់ក្នុងនាមជាសមាជិកគ្រួសារបើទោះវាយឆ្លុះគ្នាបាយសក់បណ្ណាក៏ដោយស្មារតីទោះក៏ត្រូវគឺមិនអោយអ្នកក្បែរខាងលោកដៃទេបើគ្រាន់តែសង្ស័យថាឯងបើយើងឆ្លុះគ្នាអ្នកក្បែរខាងមកជាលោកដៃក្នុងនាមជាសមាជិកចិត្តគ្រួសារគឺមិនឆ្លុះដាច់ខាតទោះបីខ្លួនឯងចាញ់ក្តីក៏ដោយសក់ចិត្តមិនត្រូវគ្នាសិនទោះបីមិនស្បាយចិត្តក៏ដោយក្នុងនាមជាស្មារតីគ្រួសារណាប្រសិនបើសង្ស័យក៏ដោយកុំហាលឲ្យដឹងច្បាស់ទោះបីលោកសង្ស័យថាតិចគេចាក់ទៅតិចបរទេសជ្រៀតទៅមិនឆ្លោះជាមួយគ្រួសារដាច់ខាតទោះបីធ្លាប់ជាចាប់បណ្ណាក៏ដោយក្នុងគ្រាហ្នឹងអញធ្វើជាត្រូវមួយឯងសិនមិនអោយមិនអនុញ្ញាតឲ្យអ្នកជិតខាងហ្នឹងមកលុកលាន់ទេនេះក្នុងនាមជាសមាជិកគ្រួសារត្រូវតែមានអារម្មណ៍ហើយមួយទៀតក្នុងនាមជាសមាជិកគ្រួសារទោះបីឆ្លាញ់ស្អប់បណ្ណាក៏ដោយតែបើរកឃើញថាមកខាងទៀតអញស្អប់បំផុតនោះបានធ្វើប្រយោជន៍មួយដែលជាប្រយោជន៍របស់ជាតិអញមិនពេញចិត្តឯងទេតែអញគ្រប់ត្រួតប្រយោជន៍ក្នុងអញបានគ្រប់ត្រួតឯងណាអញមិនបានគ្រប់ត្រួតមុខឯងទេអញស្អប់ឯងណាអញឆ្លងឯងប៉ុន្តែអ្វីដែលឯងបានធ្វើនឹងឃើញថាការប្រយោជន៍ដល់គ្រួសារមែនអញគ្រប់ត្រូវដែរនេះជាសមាជិកគ្រួសារបែបប្រកបតែចោលអត់អញ្ចឹងទេកំហុសបន្តិចបន្តួចអីក៏ដោយក៏ប្រារព្ធដាក់បីរំលីដែរវាខុសគ្នាចោលគ្មានអារម្មណ៍ទទួលខុសត្រូវថាធ្វើយ៉ាងហើយកើតអីទេដោយម្នាក់មិញបងប្អូនណាបាតកម្មទៅយើងចិត្តប្រកបរឿងនឹងយូរយូរទៅស្រុករស់ស៊ីកើតទេរដ្ឋាភិបាលអស់លុយចាយដេកឯងអញ្ចឹងហើយយើងដាក់តកួនស៊ីមើលវាញ៉ៃតាមផ្ទះដាក់តកួនស៊ីឯងស៊ីស្គួនមកប្រទេសអញ្ចឹងកូនកូនបែងមិនដែរតាមតើទៅរួចផងហើយវានៅស្រុកក្រៅជ្រោងម៉ែជ្រោងអើទៅនៅបាត់ហើយបន្តមកមិននិយាយចឹង
អាយនេះដាក់មិនទាន់ទេដោះតែស្នែងស្នែងនេះស្រួចទៅស្រួចទៅខំកាត់ប៉ុណ្ណានៅទៅដោះអញខំកាត់ស្នែងវាដែរវាដោះនោះដោះប្រមូលនេះដោះស្នែងតើបងប្អូនបងប្អូនពូធនណាធ្វើគិតលេងលេងនិយាយបែបបតកតាអញរត់ថាបានអញមានលុយប៉ុណ្ណឹងដែរអញមានប៉ុណ្ណឹងអញទៅស្រុកក្រៅហើយតោះយើងហៅទៅបើងប់ហ្នឹងស្នះទៅឯងឯងដោះចូលមកភ្លឹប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 តែនេះងប់បងមកហៅបាត់ហើយចាក់គេអោចរុញស្រុកឆេះទៀតតាញោមចាំពេកនេះណានិយាយទឿនចាណាទោះបីត្រូវសុភះគេក៏ដោយទោះបីកលៈទេស័កត្រូវសុភះអ្នកចិត្តខាងក៏ត្រូវតែសុភះដែរបើសិនបដូរបានមកវិញគឺថាមិនឲ្យកើតរឿងព្រោះត្រូវតែរសារលំនឹងរបស់ប្រទេសឲ្យបានចាស់ខ្លាហើយចាំពង្រឹងកម្លាំងរបស់ខ្លួនឯងដូចជាគ្រូគ្រងដូចជាកងទ័ពសេដ្ឋកិច្ចទុនធានមនុស្សត្រកដែលជាមូលដ្ឋានដូចជាថ្នល់សាលាអន្តីពេទ្យទៅទីទាហានយោធាសាភិវុទ្ធអីចឹងបន្តមកចងសម្បត្តិនិមិត្តជាមួយប្រទេសធំធំពង្រឹងខ្លួនឯងក្នុងតំបន់មិនអាចឆ្លុះថៃទេបើគួរឯងក៏ជួយឆ្លុះឆ្លុះទៅប៉ុន្តែរដ្ឋាភិបាលទាំងមូលអាចឆ្លុះថៃទេមិនអាចធ្វើតាមអរំទេត្រូវយកថៃជាបង្អែកដែរចាប់ថៃជាបង្អែកទុកខាងនេះចាប់ខាងនេះជាបង្អែកទុកចិនចាប់ចិនជាបង្អែកទុកយួនចាប់អាមេរិកជាបង្អែកទុកពួកសេរីពួកកុម្មុយនីណាចំណេញខ្មែរយកនោះនៅក្នុងនយោបាយអន្តរជាតិអត់មានមិត្តភ័ក្តិឡាក់នោះទេមានតែមិត្តភ័ក្តិដែលអាចស្មើគ្នានិងឲ្យផលប្រយោជន៍តែប៉ុណ្ណោះអត់មែនដូចយើងមនុស្សចេតនារកអានមិត្តភ័ក្តិទេញោមងក់ងក់មួយគ្នាចេះទៀះចេះទៀះដូចគ្នាយកអត់ទេកុំយល់ច្រឡំទស្សនៈទាំងណាខុសគ្នាដាច់មេឃដីប្រទេសមួយសេពគប់ប្រទេសណាដើម្បីប្រយោជន៍ស្មើគ្នានិងចំណេញតែប៉ុណ្ណោះឬការពឹងផ្អែកគ្នាទៅមកតែប៉ុណ្ណោះអត់មានខ្មែរណាឡាញ់ចិនហើយក៏ស្អប់ចិនដែរអត់មានខ្មែរណាឡាញ់យួនឬក៏ស្អប់យួនទេអត់មានខ្មែរណាឡាញ់អាមេរិកហើយក៏ស្អប់អាមេរិកដែរមានតែខ្មែរចាប់ដៃយួនចិនអាមេរិកដើម្បីបានប្រយោជន៍ទៅមកប្រសិនបើស្មើឬក៏លើសតែប៉ុណ្ណោះក្រោយក្នុងនិយាយដើមនេះទៅលេខ Facebook លើឆាកយើងចាប់ដៃនេះទៅអបអរសាទរនេះទៅការទូតតែពលរដ្ឋយើងអត់យល់ត្រង់ទេក៏លោះអត់តាន់ទេព្រោះនៅប្រារម្យស្អប់ចិនណាពួកនឹងមកជួបតែឆ្នាំអានោះពលរដ្ឋតែចុះឯងស្អប់រោងចក្រចិនផងម៉ែឲ្យឯងធ្វើការរោងចក្រចិនឯងរឿរោងចក្រចិនផងមិនដាច់បាយទេមិនផ្លែនោះឯងស្អប់ចិននឹងកោះកង់ដេញចិនកោះកង់ទៅវិញទៅវិញទៅវិញអាជួបឆ្នាំអាកាប់ដាវអាពូជអត់ជាតិឯងទៅរោងចក្រវាផងរោងចក្ររបស់វាទៅឃើញអត់ដល់ពេលយើងចង់ឲ្យទិញរដ្ឋាភិបាលមួយនឹងតាមអារម្មណ៍យើងសេពគប់ពួកចិនពួកកាប់ដាវយើងរដ្ឋាភិបាលអីចឹងអញ្ចឹងឯងធ្វើតាមឯងអញធ្វើគោនេះឯងខ្ញុំស្អប់យួនងាវងាវក្បែរផ្ទះខ្ញុំចង់ឲ្យរដ្ឋាភិបាលស្អប់យួនដែរប្រើអារម្មណ៍ឆាវឆាវឆាវចឹងឯងទូនបាត់ភ្លើងទូនឯងអត់មានភ្លើងឯងប្រើបាត់ថ្នល់យើងប្រើវិធីនៃការបាត់វិញទៅដេញពលរដ្ឋឯងទៅវិញទៅបាត់វិញដែរទៅមកបានលេះច្បាំងគ្នាទៅចាញ់គ្នាទីខាងជើងបាត់ទៀតនឹងអត់ទេធ្វើត្រូវទៅអោបអីដោបអីអោបជើងបើតែឲ្យចំណេញឯងខ្លាញ់នេះធម្មតាខ្លាញ់លើឆាកទេខ្លាញ់ដូចលខោនហ្នឹងទូឯងទូបងអូនទូបងទូព្រះអនុជមានពេលខ្លះយើងដើរទូធ្វើរៀមច្បងទៅមានពេលខ្លះយើងដើរទូធ្វើព្រះអនុជទៅមួយយូនមួយចិនក៏ចង់ដែរចិនជាបងធំរបស់ខ្ញុំរៀមច្បងខ្ញុំព្រះអនុជពួកព្រះអនុជចំណេញពីចិនក៏ធ្វើទៅពេលណាចិនពឹងប្រយោជន៍យើងទៅដើរទូធ្វើរៀមច្បងម្ដងទៅការទូមានតែចឹងដូច្នេះហ៎បាតកម្មនោះខ្លាចគេផ្លិចជារុញរុញយើងធ្វើទៅខ្លាចគេផ្លិចចលែងនៅខាងក្រៅគេហៅលេងលើបើយុរ៉ុបត្រីថ្មីនោះគាត់ទៅសាងអាសនៈដៃនឹងបានប្រសាទទឹកចិត្តកលខាយបងអ្នកស្រុកបានអ្នកស្រុកឡាញ់គាត់ហើយខ្មែរយើងទៅស្រួលហើយខ្ញុំកំដាស់មានតែថ្មនៅមានប្រាក់ខែគ្រប់គ្រាន់មានម៉ូតូមានឡានមានសេវាឲ្យរៀងគ្រប់គ្រាន់ធ្វើពួកលុយរៀងថយបន្តិចហ៎មិនបាច់ហៅអញទៅបាតកម្មទេរុញកូនអញទៅផងកុំថាប្រយុទ្ធយកដៃស្រួលមកចាក់គូដាញ់ទៅផងអញទៅទេបាតកម្មម៉ែវាស្អីគ្រប់ត្រោបាក់ឈ្មោះនេះទៅបកកើតទៀតផងណាគ្រប់កើតមានអាហារផងខ្ញុំចាំពាក្យថា
បើហ៊ានទៅធ្វើឲ្យអ្នកស្រុកស្រួលបន្តិចគណៈបកណាបកខាងណាមួយបកគណៈបកថ្មីខ្ញុំថាតែហៅគាត់ចូលរួមគាត់មកបកទៀតអត់បានទេទុកតែមួយនឹងបានហើយទុកតែបបថាប្តីនឹងបានអត់មានបនគាត់ឲ្យយកវិញធ្វើបនខ្ញុំចាំមើលចិត្តខ្មែរតែមកពីគាត់វាអត់ទាន់សាសជាដឹកនាំមកវិតៃទៅទេនោះវាពិបាកធ្វើឲ្យប្លែកចិត្តទៅសាងស្នាដៃនឹងបានលុបនឹងបានតែខាងនោះក៏ប្រយោជន៍កើតអាសលេខាងនោះក៏ចាក់រុកអត់បានខ្មែរនោះក៏ខ្ជិលទេផងពួកខ្មែរខ្ជិលណាស់តើឲ្យតែរឿងបានស្រួលចិត្តណាបាយលោថាអាត្មាយល់ខ្មែរណាខ្មែរយល់ខ្លួនឯងអាត្មាខ្ជិលមែនទេឲ្យតែរឿងបានស្រួលចិត្តមែនព្រោះរបស់អាដាក់ដាក់ណាឲ្យតែស្រួលមែនគិតចង់ណាខ្មែរយើងចង់មិនជាប់ឈាមគ្នាបានចង់ផងហើយលេងលើប្រាយមិនកាត់តកម្មអីទេងាប់ដល់នោះកូនខ្នោអើខ្នោថាសូនដូចតងាត់ញ៉ងឯងបានចេះរត់ទៅណាបងប្អូនបងប្អូនមិនឃើញហ៎មិនឃើញថាកាល2000ប្រហែល55ក៏អីគេដែរមិនគុំតវ៉ាទៅគាំទ្រម្រងនឹងដែរ CLV ទៅសួរគាត់មើលខ្ញុំណាតលេឆាតសួរបាទកូនខ្នោអញសួរបន្តិចឥឡូវហ្នឹងអញរុញអញហូតអញថា4ខែហ្នឹងកាត់គេចុះការនោះមិនអញក៏គាំទ្រដែរមកបាយដឹងថាវាមិនអីនោះណាមកដល់លើឯងវាយ៉ាងម៉េចយ៉ាងដែរញោមអ្នកស្រុកល្មមនិយាយថាបាទអ្នកខ្លះឯងនិយាយប្រាប់យ៉ាងសកេះគ្នាគាត់ស្ដាប់លោកចាញ់មនោគមលោកទៅចុះឯងខ្វល់ប្រឹងចាញ់មនោគមឯងចង់ឈ្នះអាបើឯងឈ្នះណាឯងឈ្នះវាតែមិនត្រកយើងឆេះដុលហ្នឹងឯងអានឹងឯងឈ្នះហើយយើងឈ្នះហើយអត់ចាញ់មនោគមលោកលបលយកប្រកាច់យកនោះទេយើងជួយឆេះដុលដល់កង់ឡានមកវាំងឯងឈ្នះយ៉ាងមែនតែឯងនិយាយថាឲ្យកើតរឿងណាប្រយ័ត្នណាឯងខ្លាចចាញ់មនោគមហ្នឹងឯងឈ្នះឈ្នះយ៉ាងម៉េចដូចតែសាយប្រសាយើងមនុស្សយើងណាគេឲ្យវល់ក្បាលខ្ញុំថាគាត់និយាយថាមានវល់ញោមឯណាយូរយូរខ្លាចលោករំរួមពវល់ឲ្យចូលរួមវារត់ឯណាត្រូវទៅគ្នាណាទៅចុះអាម៉ាអួយមើលកមិនហួសទៅចិត្តអឺអ្នកត្រង់ឯអ្នកត្រង់មកយកខ្មែរយើងនឹងចាញ់មនុស្សគុំគេរួចត្រាច់ទៅហើយឯងតែខ្លាចចាញ់មនុស្សគុំអីខ្មែរនេះឯងនោះតាំងពីដូនតាឯងមកចាញ់មនុស្សគុំគេរហូតហ្នឹងឯងព្រួយហ្មងមកដល់ឥឡូវខ្លាចចាញ់មនុស្សគុំនេះឯងនិយាយបញ្យល់ឲ្យយើងឈប់ប្រឆាំងឲ្យរួមរួមឯងចាញ់មនុស្សគុំអឺទៅចង់ទៅខ្លាចដៃវាទៅមកចម្លែកទៅនោះខ្ញុំថាចម្លែកអត់ស្មាឈប់និយាយនឹងនិយាយពីប៉ារ៉ាញោមថាយើងរៀនកំណត់ចង់ហើយបងញោមសួរថាខ្ញុំកណាបើអូសបើចលៃណាកណាបាតកម្មនោះគឺមកវិញស្វ័យចិត្តការដឹកនាំនៅតពុកលួយនៅតមន្ត្រីខ្លះខូចនៅតស្អីស្អីលើថាអកញាខ្លះចេះចុះហើយរឿងនោះចាំដោះស្រាយគ្នាទៀតព្រោះរឿងវាមានចង់ឯងប៉ុន្តែវិធីបកលរឿងឲ្យឆេះក្នុងស្រុកដោយបរទេសចៃដៃមិនមែនជាមូលហេតុត្រឹមត្រូវទេស្មាននិយាយឲ្យថាស្មារតីរបស់គ្រូសាទោះបីឈ្លោះគ្នាបោចសក់ក្នុងគ្រូសាក៏ដោយបើរកឃើញថាមានអ្នកចិត្តខាងនោះត្រៀមអត់ទេអត់ឈ្លោះគ្នាទេបាត់ទ្វារឲ្យអ្នកចិត្តខាងសិនកុំលោកដៃអញក្តីពូនឆ្លោះគ្នាមែនមិនអញឲ្យឯងមកណាឯងច្រឡប់ទៅដឹងស្មារតីគ្រួសារមួយទៀតស្មារតីគ្រួសារមួយទៀតទី2អញស្អប់វាដូចអាចអាមេរកងំនេះស្អប់ណាស់ខ្លួនឯងណាបើគាត់ស្អប់អាចអាចប៉ិនបើរកឃើញថាបកគោដែលខ្លួនស្អប់ដូចអាចហ្នឹងប្រយោជន៍ដែលវាធ្វើហ្នឹងវាចេញជាប្រយោជន៍ដល់ជាតិមែនទូយទៅធំបានណាក៏ដោយអញគ្រប់ត្រូវពួកប្រយោជន៍ហ្នឹងហៀរអញដែរគេដល់ម៉ែអញអើអញហៀរដល់កូនអញក្រោយក្រាញ់ងាត់ទៅបាត់នៅវាប្រើទៀតថ្នល់សាលារៀនអញ្ចឹងយ៉ាងគាំទ្រប្រយោជន៍ឯងទេអញមិនគាំទ្រឯងទេអញស្អប់ឯងដែរនោះស្អប់ចុះគាត់នៅតែមានស្មារតីគាំទ្រប្រយោជន៍ដល់វាត្រូវនេះគេហៅថាសមាជិកគ្រួសារបើពួកប្រឡំអត់មានអាពីនឹងទេយល់ខ្ញុំចំណាំទស្សនៈអាពួកប្រខូចដើរតួជាខ្មែរចូលសញ្ជាតិឬក៏មកពីណាពីណាអត់ដែរមានអាពីនឹងទេអត់មានដាច់ខាតប្រឡំសលេងប្រឡំឈាមប្រឡំសបល់ប្រឡំអតសញ្ញាណឯក៏ដោយតែមិនអាចប្រឡំអញចឹងទេហើយខ្ញុំស្រួលឯងទៅបើឯងជាពលរដ្ឋមួយដែរហ្នឹងតែឯងមានអាពីនឹងអត់ទេ
អញសង្ស័យវិញលើលោកមួយនោះចិត្តតលោថាគេចាក់គេរត់តិចមែនទៅទោះបីសង្ស័យក៏ត្រូវទោះក៏ត្រូវដែរអត់ទេពេលនេះអាចឈប់គ្នានេះតែទួញអីប៉ុណ្ណាប៉ុណ្ណាក៏ចេញដល់ដល់ដល់បយុឲ្យកើតរឿងអីចឹងរៀនសូត្រតាមបងខ្លះដែរអូនកើតទេមកដៃគ្រូសាទីពីរឃើញអីប្រយោជន៍នេះវាលែងតែខ្លួនឯងមិនយល់ណាបើរកឃើញអីប្រយោជន៍ខ្មែរមានតាអញមើលតាមមើលពិនិត្យទៅអត់ជាប្រយោជន៍ណាទេប្រយោជន៍ខ្មែរមែនកើតជាប្រយោជន៍ខ្មែរមែនមកដៃគ្រូសាត្រូវទោះក៏ត្រូវតែខ្ញុំមានអពីនឹងអត់ឬឯងចោតដែរឯងចោតដែរឬមកឯងខ្វល់អីឯងចង់មកឆ្នាចិត្តមានរឿងត្រូវនិយាយគ្នាច្រើនណាស់ខ្ញុំប៉ុណ្ណឹងសិននិយាយច្រើនពេកធុញស្មាគុំចង់លូខ្ញុំស្ដាប់ខ្ញុំគុំសិនស្ដាប់តែពេលក្រោយទៀតណាតែបើយើងស្អែកមានសេវាល្អឡាយវានឹងនិយាយប្រាប់ប៉ូលីសខ្ញុំគុំនេះ